សួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមានលំហាត់ limit ចំនួន3ខ្ទង់ចែកជូនបងប្អូនទាំងអស់គ្នាហើយមុននឹងយើងធ្វើលំហាត់សូមជួយ like share ដើម្បីជួយកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូបន្ទាប់ហើយនឹងសូមអភ័យទោសរាល់ហើយការធ្វើខុសឆ្គងត្រង់កន្លែងណាមួយតោះពេលយើងចូលលំហាត់អេទាំងអស់គ្នាហើយហើយខ្ញុំសូមបញ្ជាក់ថាលំហាត់ទាំង3ខ្ទង់នេះយើងអាចធ្វើតាំងក៏បានធ្វើមិនតាំងក៏បានអញ្ចឹងប៉ុន្តែក្នុងថ្ងៃនេះខ្ញុំសូមធ្វើអត់តាំងទាំង3លំហាត់តើវាចេញចម្លើយដូចគេធ្វើតាំងអត់អញ្ចឹងតោះយើងធ្វើទាំងអស់គ្នាយើងជួបមើលរៀងសិន តង់ផៃលើ4វាស្មើ1 1 11 0កុសផៃលើ4ស្មើកុសផៃលើ4ស្មើឬ2លើ2អញ្ចឹងនេះវាវាចូលមកវាស្មើកុសផៃលើ2កុសផៃលើ2យើងស្មើ0អញ្ចឹងរៀងវាមិនកំណត់ទេ0លើ0អញ្ចឹងលំហាត់ទាំង3នេះខ្ញុំអត់តាំងអីអញ្ចឹងយើងធ្វើទាំងអស់គ្នាតើអត់តាំងយើងធ្វើចេញចម្លើយអត់អញ្ចឹងយើងស្មើ limit ឲ្យខែត្រផាច់លើ4 1ដកអញ្ចឹងតង់តង់យើងបានស៊ីន x ចែកកុសអញ្ចឹងកុស 2x កុស 2x វាមានរូបមន្ត3តែយើងគួរថាយករូបមន្តមួយណាយកមកធ្វើអញ្ចឹងកុស 2x យើងស្មើ2កុសការ៉េ x ដក1ទី2កុស 2x យើងស្មើ1ដកស៊ីន2ស៊ីនការ៉េ x ហើយទី3កុស 2x យើងស្មើកុសការ៉េ x ដកស៊ីនការ៉េ x អញ្ចឹងយើងយករូបមន្តទី3យកមកធ្វើទៅចេញចម្លើយអញ្ចឹងយើងស្មើកុសការ៉េ x ដកស៊ីនការ៉េ x អញ្ចឹងយើងតម្រូវភាពបែកមកចឹង limit x ខិតទៅរកផាយលើ4នៃកុស x ដកស៊ីន x លើកុស x លើកុស x អញ្ចឹង a អញ្ចឹងរូបមន្តទី4 a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូក b អញ្ចឹងអានេះកុសការ៉េដកស៊ីនការ៉េវាស្មើកុសដកស៊ីនកតាឲ្យកុសបូកស៊ីនត្រូវអត់កុសបូកស៊ីនអញ្ចឹងឲ្យកុស x នេះយើងអាចតម្លាក់ចុះក្រោមបានអញ្ចឹងវាស្មើយើងអាចតម្លាក់ចុះក្រោមហើយកុសកុសដកស៊ីននិងកុសដកស៊ីនវាអស់ហើយអញ្ចឹងវាសល់ limit ពេល x ខិតទៅរកផាយលើ4នៃ1លើកុស x កតាឲ្យកុស x បូកស៊ីន x យើងចុះចម្លើយមកវាលែងមានរាងមិនកំណត់ទៀតហើយអញ្ចឹងវាស្មើ1លើកុសផាយលើ4យើងកុសផាយលើ4កតាឲ្យកុសផាយលើ4បូកផាយលើ4អញ្ចឹងស្មើតទៀតយើងស្មើ1លើកុសផាយលើ4យើងឬ2លើ2កតាឲ្យឬ2លើ2ស៊ីនផាយលើ4យើងក៏ឬ2លើ2ដែរចឹងយើងស្មើទៅមុខតទៀតស្មើ1លើចានេះវាបាន2លើតាឲ្យឬ2ត្រូវអត់អញ្ចឹងយើងគុណចូលទៅវាបាន1លើ1ចម្លើយវាស្មើ1ព្រោះអីឬ2គុណឬ2វាបានឬ4ឬ4វាចេញមក2 2 2ចែក2វាសម1 1ចែក1វាស្មើ1អញ្ចឹងដូចនេះមកចម្លើយ limit វាស្មើ1អញ្ចឹងយើងចូលលំហាត់ B ទាំងអស់គ្នា B 3គេថា limit x ខិតទៅផាយលើ4ដូចគ្នា limit x ខិតទៅផាយលើ4នៃ3ដក4ស្នេះក្រៃ x លើស៊ីន 2x ដកស៊ីន x យើងជួសមើលរៀងសិនអញ្ចឹងវាបាន3ដក4ហើយស៊ីនផាយលើ4ឬ2លើ2ខ្ញុំថាមែនមែនអ្នកនរគ្នាមើលជួយប្រាប់ខ្ញុំហងអានេះផាយលើ3ទេអញ្ចឹងរៀងវាមិនកំណត់ទេរៀង0លើ0តោះយើងធ្វើទាំងអស់គ្នាអញ្ចឹងខ្ញុំប្រាប់មុនហ្នឹងថាអត់តាំងអីអញ្ចឹងយើងធ្វើអត់តាំងមកយើងស្មើ limit ពេល x ខិតទៅរកផាយលើ3ផាយលើ3នៃ3ដក4កតាឲ្យ1ដកកុសការ៉េ x លើអញ្ចឹង ហើយរូបមន្តនេះខ្ញុំបានអស់ហើយចឹងខ្ញុំសេរូបមន្តថ្មីចឹងរូបមន្តទី1វាតាក់ទងជាមួយនឹង sin ក្រែ x ស្មើ1ដកកុសក្រែ x រូបមន្តទី2យើងពាក់ព័ន្ធមួយ sin 2x ស្មើ2 sin x កុស x អញ្ចឹងបើមានរូបមន្តតខ្ញុំនឹងបញ្ជាក់ទៀតអញ្ចឹងវាស្មើអានេះ sin 2x វាស្មើ2 sin x កុស x ដក sin x អញ្ចឹងយើងស្មើតទៀតស្មើ limit ពេល x ខិតទៅរកផាយលើ3នៃ3ដក4បូក4 sin ក្រែ x ទាំងអស់លើចានេះវាចាប់ sin ចេញបានព្រោះអីវាមាន sin ដូចគ្នាអញ្ចឹងវាបាន sin x កតាឲ្យ2កុស x ដក1ត្រូវអត់យើងស្មើតទៀតយើងស្មើ limit ពេល x ខិតទៅរកផាយលើ3នៃ4កុសក្រែ x ដក1អញ្ចឹងចូលរូបមន្តទី3ហើយរូបមន្តទី3 a ក្រែដក b ក្រែស្មើ a ដក b កតា a បូក b ត្រូវអត់អញ្ចឹងគេស្មើមកគេស្មើ sin x កតា2 2កុស x ទៅជាង sin ឯណា2កុស x ដក1អញ្ចឹងអានេះវាចូល a ការ៉េដក b ការ៉េវាស្មើ a ដក b កតា a បូក b អញ្ចឹងវាស្មើ2កុស x ដក1កតា2កុស x បូក1លើ sin x កតាឲ្យ2កុស x ដក1អញ្ចឹង2កុស x ដក1 2កុស x ដក1យើងអាចសម្រួលគ្នាចោលបានអញ្ចឹងវាអស់អញ្ចឹងវាសល់ limit ពេល x ខិតទៅផាយលើ3នៃ2ស្នេះស្នេះកុស x បូក1លើស្នេះ x ជាងស្មើមកយើងចុះមកបាន2កុសកុសផាយលើ3កុសផាយលើ3យើងស្មើកន្លះអញ្ចឹងយើងដាក់កន្លះឲ្យគេហើយក៏បានដែរបូកឲ្យ1លើ sin ផាយលើ3 sin ផាយលើ3ឬ3លើ2ឬ3លើ2អញ្ចឹងអានេះវាស្មើ2 2ឬ3លើ2អញ្ចឹងវាស្មើ2គុណ2ឬ3អញ្ចឹងវាស្មើ4លើឬ3អញ្ចឹងវាស្មើ4ឬ3លើ3ត្រូវអត់អញ្ចឹងវាឆ្លើយវាស្មើ4ឬ3លើ3ចឹងចម្លើយវាស្មើ4ឬ3លើ3អានេះខ្ញុំអើយកណនីឲ្យដើម្បីដាក់ចម្លើយចឹងយើងចូលលំហាត់សេទាំងអស់គ្នាលំហាត់សេជប់ខ្ញុំសុំលុបមួយផ្លិតសិនចាំខ្ញុំនិយាយលំហាត់សេ limit x ខិតទៅផាយលើ3ដូចគ្នានៃឬ3ស្នី x កតាឲ្យ x ដកផាយលើ3លើផាយលើ3ដក x ចឹងលំហាត់នេះយើងធ្វើតាំងក៏បានអត់តាំងក៏បានដែរយើងជួសមករៀងវា0លើ0ព្រោះអី3ឬ3ផាយលើ3ដល់ផាយលើ3វា0ហើយអញ្ចឹង sin 0វានៅតែ0ដដែលអញ្ចឹងរៀងវាមិនកំណត់ទេអញ្ចឹងអានេះបើយើងអត់តាំងទៅវាក៏សេតែមកបន្ទាត់ពីរបន្ទាត់គឺអស់ហើយអញ្ចឹងវាស្មើឬ3តាឲ្យឈប់ខ្ញុំលុបអានេះចោលឲ្យសិនចឹងវាមានរូបមន្តមួយដែលធ្វើឲ្យ limit នេះមានចម្លើយទៅស្រួលចឹង limit x ខិតទៅ0នៃ sin នៃ sin x បូក x បូក a លើ x បូក a ស្មើ1ចឹង x បូក a លើ x បូក a ស្មើ1ប៉ុន្តែអានេះវា x ដកផាយលើ3ប៉ុន្តែក្រោមផាយលើ3ដក x ចឹងយើងស្មើ x ដកផាយលើ3អានេះចាប់ដកចេញមកចឹងវាសល់ x ដកផាយលើ3ចឹងចម្លើយវាស្មើដកឬ3គុណឲ្យ1អញ្ចឹងវាស្មើដកឬ3ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតលំហាត់ទាំង3នេះយើងធ្វើតាមក៏បានមិនតាមក៏បានអញ្ចឹងវីដេអូយើងក៏ឈានដល់ទីបញ្ចប់ដែរសូមអរគុណជួបគ្នានៅវីដេអូក្រោយ។